ជំរាបសួរបងប្អូនទាំងអស់គ្នាមកឆ្លៃសំណួររបស់អ្នកស្រាប់បន្តដោយក្នុង comment នេះគាត់បានសរសេរថាតើត្រូវធ្វើដូចម្ដេចដើម្បីឲ្យខ្លួនឯងមានការអត់ធន់ការអត់ធន់នេះសំដៅទៅដល់ការស៊ូការទ្រាំការក្រាញនានាវាផ្ទុយអំពីអារម្មណ៍ដែលឆេវឆាវអារម្មណ៍ដែលតក់ក្ដោះហើយវា comment ជារឿងដែលយើងត្រូវធ្វើតែមួយថ្ងៃពីរថ្ងៃឲ្យបានមកដែរវាជារឿងដែលយើងត្រូវ ដាស់ទឿនចិត្តរបស់យើងយើងត្រូវអប់រំចិត្តរបស់យើងជារឿយៗជានិច្ចកាលការដែលយើងមិនមានការអត់ធន់ដោយសារតែយើងចូលចិត្តប្រើអារម្មណ៍ច្រើនជាងប្រើការគិតយើងប្រើអារម្មណ៍ច្រើនការអត់ធន់មានច្រើនយ៉ាងដូចជាអត់ធន់ជាមួយនឹងរឿងកាងារកាងារខ្លះយើងធ្វើបន្តិចយើងក៏បោះបង់វាចោលទៅធ្វើរឿងអីផ្សេងមួយទៀតឬក៏ជាមួយនឹង អារម្មណ៍ខាងក្រៅផ្សេងផ្សេងហើយយើងងាយក្នុងការប្រតិកម្មតបទៅគេវិញហើយអាច ar យើងងាយប្រតិកម្មតបទៅគេវិញបែបនេះវាងាយក្នុងការយើងបង្កើតនៅកំហុសខ្លាំងណាស់បង្កើតកំហុសតាមរយៈពាក្យសម្ដីយើងនិយាយទៅពីច្រត់ខុសប ੜ ាយទោះបីជារៀងរានបានខ្ពស់មានចំណេះដឹងបណ្ណាក៏ដោយប៉ុន្តែដល់ពេលដែលអារម្មណ៍របស់យើងឆេវឆាវប្រតិកម្មជាមួយនឹងអារម្មណ៍ខាងក្រៅលឿនលឿន យើងមិនដាល់តយករឿងចំណេះដឹងដែលយើងបានរៀនសូត្រពីមុនមកយកមកប្រើពីជាន់គឺយើងប្រើអារម្មណ៍របស់យើងយកតែម្ដងវិជ្ជាហៅធ្វើឲ្យយើងងាយក្នុងការបង្កើតកំហុសណាទាំងទិដ្ឋសម្ដីទាំងកាយវិការការធ្វើអីហ្នឹងនៅក្នុងគ្រួសារក៏ដោយកណ្ដាលឆេវឆាវច្រើនអារបស់នៅក្នុងផ្ទះມັນចូលល្អប្រមាណនេះបែកបាក់ខ្ទេចខ្ទីអស់ហើយដោយសារយើងឆាប់បច្ចេកចិនទៅហើយវាសុទ្ធតែជារឿងដែលបង្កនៅកំហុសបានគ្រប់ពេលវេលាទាំងអស់ អានឹងរឿងអារម្មណ៍របស់យើងដែលវាកើតឡើងប្រតិកម្មទៅជាមួយនឹងអារម្មណ៍ខាងក្រៅអារម្មណ៍ខាងក្រៅចង់និយាយថាទាំងពាក្យសំដីក៏ដោយពេលគេខ្លះគេចាក់យើងទៅវាវាមិនធន់ជាមួយនឹងអាពាក្យអស់ហ្នឹងណាវាទៅជាយើងឆាប់ប្រតិកម្មឆាប់ mu mau ចឹងទៅចឹងការប្រព្រឹត្តរបស់គេអីផ្សេងផ្សេងនៅពេលដែលយើងមើលឃើញហើយស្រាប់តែតាស់ចិត្តហ្នឹងគឺឆាប់ប្រតិកម្មទៅតែម្ដងអានឹងគឺអត់ធន់ទេអត់ធន់ជាមួយនឹងអាអីអស់ហ្នឹងឯងចឹងវាងាយក្នុងការបង្កកំហុស ហើយឲ្យវ៉ៃប្រតិកម្មទៅលឿនលឿនហ្នឹងដល់សារអីដល់សាតែ we អត់ឆ្លងកាត់ការគិតបោះជើងហី we ឆ្លងកាត់អារម្មណ៍អារម្មណ៍ឆាវឆាវដូច្នេះហើយទិព្វខ្ញុំថាអ្នកដែលមិនถุนអ្នកដែលឆាវឆាវចិត្តក្តៅគឺប្រើអារម្មណ៍ច្រើនជាងប្រើការគិតចុះបើយើងបានដឹងដូច្នេះហើយយើងចង់ឲ្យខ្លួនយើងជាមនុស្សដែលអត់ถุน ជាមនុស្សដែលពូកែស៊ូដែលពូកែទ្រាំថាងាយទេហើយវិធីយើងដឹងហើយគឺប្រើការគិតឲ្យច្រើនជាងប្រើអារម្មណ៍ប្រើការគិតរបស់យើងឲ្យច្រើនជាងអារម្មណ៍ព្រោះគូកបារបស់យើងណាហើយវិធីងាយហ្នឹងខ្ញុំចង់និយាយថាយើងដឹងហើយងាយក្នុងការដឹងតើយើងធ្វើបែបណាប៉ុន្តែមិនមែនធ្វើមួយថ្ងៃពីរថ្ងៃបានទេយើងដឹងវិធីហើយប៉ុន្តែអាការដែលយើងយកតើធ្វើយកតើអនុវត្ត with team ធាយើងធ្វើជាប្រចាំធ្វើអនុវត្តមិនក្រំដែលស្ដាប់ទេវាជារឿងធ្វើມັນមិនក្រំដែលស្ដាប់នោះទេអញ្ចឹងហើយយើងប្រើការគិតឲ្យក្រើនយើងប្រើអារម្មណ៍របស់យើងនៅពេលដែលយើងឃើញប្រតិកម្មខាងក្រៅពាក្យសំដីក៏ដោយទង្វើក៏ដោយកាយវិការអីណាក៏ដោយប្រើការគិតរបស់យើងសិនគំទាន់ឲ្យអារម្មណ៍វាមកអុកលុកយើង ក៏ត onal អារម្មណ៍វាមកធ្វើឲ្យយើងឆេះធ្វើឲ្យយើងក្តៅទៅហើយអាងអីអាងសុំទោសអាងអីខ្ញុំមនុស្សខ្ញុំតាប៉ណ្ណឹងហើយឆាប់មូម៉ៅវាឆាប់អីចឹងកុំអញ្ចឹងទៀតអាធ្វើអញ្ចឹងវាដូចជាដោះសាឲ្យខ្លួនឯងទេធ្វើអញ្ចឹងវាគ្រាន់តែជាការដោះសាមួយឲ្យខ្លួនឯងហើយបានន័យថាយើងអត់ព្រមចង់កែនៅពេលដែលយើងធ្វើខុសអីមួយដែលកំផឹងថាអីចឹង អឺកុំប្រកាន់ខ្ញុំអីរដសាខ្ញុំតាច់អញ្ចឹងខ្ញុំមនុស្សអញ្ចេះខ្ញុំមនុស្សចោះដោះសាឲ្យខ្លួនឯងយករួចខ្លួនប៉ុន្តែបើយើងចង់កែយើងអាចសុំទោះគាត់ហើយយើងចាប់បានព្យាយាមកុំអោយការប្រើអារម្មណ៍ច្រើនជាងប្រើការគិតមនុស្សនៅពេលដែលយើងធ្វើឲ្យមួយឆ្លងកាត់ការគិតហ្នឹងវាមិនងាយខុសវាមិនងាយបោះបង់វាមិនងាយអីទេ អានអំពីខ្ញុំនិយាយអំពីរឿងអារម្មណ៍ខាងក្រៅដែលធ្វើឲ្យយើងមួយម៉ៅឆេវឆាវចឹងចុះមួយទៀតចំពោះការងារដូចគ្នាដែរមនុស្សមនធនគឺជាមនុស្សដែលងាយក្នុងការបោះបង់ហើយងាយក្នុងការចាប់យកឲ្យໄວមួយទៀតតាមពាក្យដូចគេនិយាយនោះដូចនេះវាប្រែអារម្មណ៍ដូចគ្នានៅពេលដែលគេនិយាយថាឲ្យໄວមួយដែលល្អងាយក្នុងការជឿគេងាយក្នុងការចាប់អានឹងយកមកធ្វើដល់ ዛ អីអារម្មណ៍គេនិយាយឲ្យរំភើបចាប់ដ ाम ទៅគេនិយាយឲ្យ ទៅចិត្តតិចទៅហើយគេបិចបិចូលបន្តិចទៅហើយមនុស្សចេះសឹងអីហ្នឹងបើគេចង់ឲ្យយើងធ្វើអីមួយបិចបិចូលការងារអីមួយឲ្យកិច្ចសន្យាអីមួយធ្វើអីមួយហ្នឹងមនុស្សចេះសឹងអីហ្នឹងអាមនុស្សដែលរបៀបបកាយបិចបិចូលនោះគេមានហេតុផលគេលើកចេះលើកចង់មកយើងស្ដាប់ទៅវាថាត្រូវណាស់ខ្លាំងហﾞាយបកាយធ្វើឲ្យយើងរំភើបនិយាយទៅថាចង់ទៅតែម្ដងតែมันប្រមាណហែបោះបងវាចោលអ អាយ៉ានេះថាធ្វើធ្វើធ្វើតើលយមិនសូវដូចអីតែនិយាយធ្វើធ្វើទៅវាលំបាកអញ្ចឹងវាអត់ស៊ូទេឃើញឯងយើងពេលហ្នឹងគឺយើងប្រើអារម្មណ៍ច្រើនប្រើអារម្មណ៍ច្រើនឲ្យតែរំភើបចង់ធ្វើអញឲ្យតែគេនិយាយមើលទៅវារឿងហឺហាវារឿងឡយត្រូវអារម្មណ៍យើងគឺទៅហេះអាបោះបងវិញដូចគ្នាគឺដល់ប្រើអារម្មណ៍នឹងឯងលំបាកអាអូអត់បានចំណូលទេអូធ្វើយូ ឃើញវិសតដែលជីចេញមកពីអារម្មណ៍របស់យើងអញ្ចឹងផ្លាស់ប្ដូរអាហ្នឹងវាតតែយើងប្រើការគិតទាំងនៅគេនិយាយអីក៏ដោយស្ដាប់ហើយវាឆ្លងកាត់ការគិតរបស់យើងពី head poll បុបសំទៅជាមួយនឹងគោលការណ៍ចំណេះដឹងដែលយើងបានរៀនមកដើម្បីយើងបានឆ្លងកាត់ជាបတ်ពិសោធន៍របស់យើងមកដើម្បីឲ្យយើងចូលនៅក្នុងសង្គមធ្លាប់ដឹងធ្លាប់លឺ បារមីនត្រឡប់អីកន្លងមកតួអស់ហ្នឹងវិសិទ្ធិទៅជាបတ်ពិសោធន៍ដែលយើងជួបកន្លងមកយើងចិត្តតែផ្ទៀងផ្ទាត់គ្នាមើលផ្ទៀងផ្ទាត់ជាមួយចំណេះដឹងយើងមើលជាមួយនឹងស្ថានភាពជាក់ស្ដែងមើលតើតើវាអញ្ចឹងមែនដែរអត់អាហ្នឹងវាឆ្លងកាត់ការគិតអញ្ចឹងយើងមិនមែនចេះតែងាយជឿគេមិនមែនចេះតែងាយចាំបោកឬក៏ងាយទៅចាប់យកការងាយអីផ្សេងផ្សេងដែលលឿនលឿននោះទេពួកគិតសិនវាត្រូវតើល្អមែនហើយការណាធ្វើហើយណា ມັນងាយបោះបងឯងអាការងារហ្នឹងស៊ូហ្មងបើតោះបិយជិះលំបាកក៏ស៊ូដែរព្រោះច្រឡំការគិតរបស់យើងឲ្យມັນនឹងយើងសម្រេចចិត្តធ្វើយើងដឹងថាអាការងារហ្នឹងបើថាវាលំបាកវាដឹងខ្លួនថាលំបាកហើយបើថាវាស្រួលនឹងវាដឹងថាហ្នឹងវាស្រួលចឹងហើយទៅដឹងមុនណាអញ្ចឹងដល់ពេលហេតុការលំបាកការដោះស្រាយបញ្ហាឲ្យផ្សេងផ្សេងកើតឡើងវាមិនសូវអ៊ូមមកក៏បបាក់ម៉េះវាមិនសូវចឹងឯងຜູ້យើងដឹងថាវាលំបាកហើយអាការងារហ្នឹងអញ្ចឹងដឹងមុនឯហ្នឹង នឹងត្រៀមខ្លួនរួចជាសាច់ហើយហ្នឹងអញ្ចឹងនិយាយអីក្នុងរបោះបងកាងារមួយហ្នឹងហើយក៏ដឹងថាយើងធ្វើហ្នឹងវាដើម្បីអីដែរផលវាយ៉ាងម៉េចដែរឆ្លងកាត់អីខ្លះដែរពោះឆ្លងកាត់ការគិតមួយយើងហ្នឹងដូចនេះសរុបជារួមមកវិញគឺយើងត្រូវប្រើការគិតឲ្យបានច្រើនជាងអារម្មណ៍ការនឹងប្រើអារម្មណ៍រឿងខាងក្រៅក៏ឆាប់មួមមកឆាវឆាវដែរ កាងារក៏មិនធន់ដែរក៏មិនស៊ូដែររបស់បងចោលតាឆាប់ឆាប់ហ្នឹងឯងហេតុតែបដូរអាកាងារមួយថ្មីតាមអារម្មណ៍រំភើបដែលយើងជួបហ្នឹងឯងរឿងទាំងអស់នេះបច្ចៈម្ដងទៀតថាវាមិនមែនជារឿងដែលយើងត្រូវធ្វើមួយថ្ងៃពីរថ្ងៃទេមិនត្រូវដាស់ទឿនខ្លួនឯងរហូតនៅពេលទៅជួបបញ្ហាអីក៏ដោយប្រចាំថ្ងៃមានកំហុសក៏ឆ្កោងអីយ៉ាងណាសមັດអសេរ័យបងប្អូនទាំងអស់គ្នាផងហើយមានសំណួរអញ្ជើញខមមិននៅខាងក្រោម បងប្អូនស្ដាប់បានចប់កុំភ្លេចជួយ comment ប្រាប់ខ្ញុំផងជួយចិត្តអាច like ម្នាក់មួយឬក៏ share video ឲ្យគ្នាទៅវាមានប្រយោជន៍សម្រាប់បងប្អូនយើងទាំងអស់គ្នាផ្សេងៗទៀតជុំគ្នានៅក្នុង video ក្រោយៗសូមអរគុណនិងសូមជម្រាបលា